ស្គែនជនជាតិទីគោរពតាមប្រភពពី ADR Studio បានបញ្ជាក់យ៉ាងដឹងថា Apple មានပြាកចោទចោលអារម្មណ៍យូរមកហើយថាមានក្រុមហ៊ុនបញ្ចេញ iPhone ដែលអាចបត់ពក endal អេក្រង់បានដោយទៅនឹង Galaxy Z Flip ដែលជំនួសឲ្យការបត់ចំហ៊ាងដោយនឹង Galaxy Z Fold របស់ Samsung ដូច្នេះចង់ដឹងថាតើពេលណាទៅ Apple បញ្ចេញវត្តមានរបស់ iPhone ដែលអាចបត់បាននេះជាបន្តសម្បញ្ជាអះលោកអ្នកទៅទន្ទ្រ icip ជាមួយនឹងខ្លឹមសារទាំងស្រុងដោយតទៅ តាមប្រពោះពី ADL Studio បានឲ្យដឹងថា Apple មានពាក្យចចាមអារ៉ាមយូរមកហើយថាមានកំរងបញ្ចេញ iPhone ដែលអាចបត់ព equivalent អេក្រង់បានដោយទៅនឹង Galaxy Z Flip ដែលជំនួសឲ្យការបត់ចំហៀងដោយនឹង Galaxy Z Fold របស់ Samsung នេះបញ្យងតាមការចេញផ្សាយរបស់កែហតំពោះ iMore នៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2022សម្រាប់គំនិតថ្មីដែលថា Apple ក្រុងបញ្ចេញ iPhone ដែលអាចបត់បាននេះគឺមានរករឿងស្ដាងដោយទៅ នឹង iPhone Air ហើយលក្ខណៈពិសេសនោះ smartphone ថ្មីនេះនឹងដំណើរការដោយបន្ទះ chip Apple M1 ថែមទៀតផងដូច្នេះចំពោះពាក្យចចាមអារ៉ាមក្នុងពេលថ្មីថ្មីនេះក៏បានលើកឡើងដែលថា iPhone ដែលអាចបាត់បាននេះអាចនឹងបង្ហាញខ្លួនក្នុងឆ្នាំ2022-2023ប៉ុន្តែយ៉ាងណាមិញសម្រាប់ឆ្នាំ2022 Apple ហាក់មិនទាន់មានដំណឹងថា smartphone នេះនឹងលេចចេញវត្តមាននោះទេបើយោងតាមអ្នកវិភាគរបស់ក្រុមហ៊ុន Apple លោក មីងជីគូបានប្រកាសថាប្រសិនបើក្រុមហ៊ុន Apple អាចយកឈ្នះលើបញ្ហាបច្ចេកវិទ្យា Smartphone ដែលអាចបាត់បង់ទាំងអស់នោះវាអាចនឹងបញ្ចេញនៅ Smartphone ដែលអាចបាត់បង់យ៉ាងឆាប់នៅឆ្នាំ2023ហើយយ៉ាងយូរឆ្នាំ2024កម្មវិធីនេះឧបត្ថម្ភដោយບໍລິរី Golden Park ບໍລິរី Golden Park ក្រុមហ៊ុន The Natural ស្រស់ស្រឡះធម្មជាតិ